ជាសាហាវខ្លាំងណាស់ករណីរត់កោប្លន់សម្លាប់យករថយន្តព្រុសអ្នកបើកតាក់ស៊ីនៅខណ្ឌពោធិ៍សែនជ័យកាលពីថ្ងៃទី10ខែកុម្ភៈឆ្នាំ2023សមត្ថកិច្ចបើកការស្រាវជ្រាវបង្ក្រាបបានជាបន្តបន្ទាប់រាជធានីភ្នំពេញដោយករណីរត់កោប្លន់យករថយន្តព្រុសអ្នកបើកតាក់ស៊ីនៅខណ្ឌពោធិ៍សែនជ័យកាលពីថ្ងៃទី10ខែកុម្ភៈឆ្នាំ2023ត្រូវបានកម្លាំងនាយកដ្ឋាននគរបាលព្រហ្មទណ្ឌបើកធ្វើការស្រាវជ្រាវបង្ក្រាបបានជាបន្តបន្ទាប់នៅថ្ងៃទី1ខែមីនាឆ្នាំ2023នេះហើយក៏សូមរំលឹកផងដែរថាកាលពីថ្ងៃទី10ខែកុម្ភៈឆ្នាំ2023ដោយនៅចំណុចភូមិទួលពងរោសង្កាត់ចោមចៅទី1ខណ្ឌពោធិ៍សែនជ័យដោយមានជនសង្ស័យចំនួន3នាក់បានហៅរថយន្តតាក់ស៊ីតាមរយៈអេបរបស់ជនរងគ្រោះដែលមានឈ្មោះលៀបកំសានឲ្យដឹកពួកគេទៅក្លឹបអ៊ិចស៊ូមនៅម្ដុំផ្សារចោមចៅពេលធ្វើដំណើរដល់ចំណុចកើតហេតុនេះក៏ត្រូវបានជនសង្ស័យចំនួន3នាក់នោះធ្វើសកម្មភាពយកខ្សែប្រាំងកង់រឹតកជនរងគ្រោះប៉ុន្តែឈ្មោះលៀបកំសានជាជនរងគ្រោះបានចាប់ទាន់ក៏បានរេចង្កូតរថយន្តទៅបុកគូតរថយន្តកូរ៉េពីក្រោយបណ្ដាលឲ្យខូចខាតរថយន្តផ្នែកខាងមុខហើយក្រោយពីធ្វើសកម្មភាពរួចជនសង្ស័យទាំង3នាក់បានរត់គេចខ្លួនបាត់តែម្ដងលុះមកដល់ថ្ងៃទី1ខែមីនាឆ្នាំ2023ក៏បានធ្វើការឃាត់ខ្លួនជនសង្ស័យបានចំនួន2នាក់រួមមានទី1ឈ្មោះឆនចម្រើនហៅអារាជភេទប្រុសអាយុ22ឆ្នាំដែលរស់នៅចំណុចភូមិផ្សារកណ្ដាលសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតទី2មានឈ្មោះសុកបញ្ញានៅចំណុចភូមិពោស្រុកឃុំកោងកាងស្រុកពញាក្រែកខេត្តត្បូងឃ្មុំ